សួស្តីទស្សនិកជនថ្ងៃនេះខ្ញុំមានផលិតផលមួយចង់ណែនាំឲ្យអ្នកទាំងអស់គ្នាបានស្គាល់វាគឺជាផលិតផលដែលជួយបំបាត់រាល់បញ្ហាស្បែកដែលមាននៅលើដងខ្លួនរបស់អ្នក Body Lotion គឺជាប្រភេទឡេលាបស្បែកដែលជួយផ្ដល់សំណើមធ្វើឲ្យស្បែកទន់រលោងកាត់បន្ថយស្បែកស្ងួតគ្មានសំណើមជួយបណ្ដុះកោសិកាថ្មីដោយគ្រាន់តែលោកអ្នកប្រើប្រាស់វានៅពេលមុជទឹករួចនិងមុនពេលចូលគេង Body Lotion គឺជាផលិតផលដែលនាំចូលពីប្រទេសអ៊ីស្រាអែលត្រូវបានចម្រាញ់ចាញ់ពីសារធាតុចិញ្ចឹមជាច្រើនមុខជួយសម្អាតស្បែកកែប្រែស្បែកដែលស្ងួតឲ្យមានសំណើមមានប្រសិទ្ធភាពខ្ពស់ជួយធ្វើឲ្យស្បែកទន់រលោងឆាប់ស្ងួតតែមានសំណើមនិងជួយធ្វើឲ្យស្បែករបស់អ្នកត្រជាក់វាត្រូវបានផ្សំឡើងពីសារធាតុធម្មជាតិដូចជាភក់ល្បាប់សមុទ្រសារធាតុដែលមាននៅក្នុងអំបិលសមុទ្រជួយក្នុងការបំបាត់ស្នាមជ្រាលជ្រួញធ្វើឲ្យស្បែកសនិងមានសំណើមគ្រប់ស្ត្រីនៅជុំវិញពិភពលោកសត្វតែមានការពេញចិត្តនិងផលិតផលមួយនេះជាខ្លាំងក្រោយពីបានប្រើប្រាស់វារួចមកនឹងធ្វើអារម្មណ៍របស់អ្នកស្រស់ស្រាយភ្លឺថ្លាមានសម្រស់កាន់តែក្មេងជាងវ័យលោកអ្នកនៅចាំអីទៀតកំពុងឲ្យស្បែករបស់អ្នកស្ងួតនិងបែកស្រកាទៀតអីប្រញាប់ប្រើប្រាស់វាព្រៀមទៅពិតជាមិនខុសបំណងនោះទេ Body Lotion ការពារនិងថែរក្សាស្បែករបស់អ្នកគ្រប់រដូវកាលBody Lotion អ្នកជំនាញលុបបំបាត់រាល់បញ្ហានៅលើស្បែកBody Lotion ការពារនិងថែរក្សាស្បែករបស់អ្នកឲ្យកាន់តែក្មេងជាងវ័យសូមប្រញាប់ទំនាក់ទំនងតាមទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍នេះភ្លាមទៅកុំទុកឲ្យស្បែករបស់អ្នកនៅក្រៀមអាប់គ្មានរស្មីតទៅទៀតអីRichard គឺជាផលិតផលនាំចូលមកពីប្រទេសអ៊ីស្រាអែលពិត 100% លោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethmallcambodia.com បានផងដែរ ethmall យល់ចិត្តលោកអ្នកជាងគេ